Good job. Ông chúng tôi chấm đây, bằng tạm các bản to các chấm nạc ca nội tệ vị thi sạm nạc ca. Tạm cao vị phị, đại bản cửa rung tục sạm nạc ca nơi ngày này, cứ bản to cả đại cơ xa, chờ phù mục phị kỳ đời ông chấm đây. Rư có ai bản to đời cả đại cơ xa, đồ bọc phị kỳ, phị quân ông đường cái đây này, chờ phù mục ông ជំនុំជម្រះហើយមុននឹងចាប់ផ្ដើមនៅកិច្ចដំណើរការអង្គជំរះសូមរំលឹកទៅដល់ជនជាប់ចោតជាពិសេសគឺលោកអៀងសេរីហើយនិងលោកខៀវសំផនដែលអង្គជំរះបានដឹងច្បាស់អំពីការប្រើសិទ្ធនៅស្ងៀមមិនឆ្លើយតប មិនធ្វើអត្ថាធិប្បាយអ្វីផ្សេងៗចំពោះកិច្ចដំណើរការវិភាគសាដេញដោលនៅក្នុងដំណាក់កាលនេះហើយដោយឡែកគឺលោកអៀងសេរីគឺបានប្រើសិទ្ធនេះជារហូតប៉ុន្តែអង្គជំរះសូមរំលឹកថានាពេលនេះអង្គជំរះរៀបចំនៅកិច្ចដំណើរការនីតិវិធីដាក់ឯកសារផុសតាងចំពោះមុខភិក្ខុដូច្នេះឱកាសនេះគឺជនជាប់ចោតមានឱកាសនៅក្នុងការ ធ្វើការកត់សម្គាល់ឬក៏ធ្វើអត្ថាធិប្បាយផ្សេងៗទៅលើឯកសារដែលអង្គជំរះបានដាក់ចំពោះមុខភិក្ខុឬក៏ភិក្ខុបានដាក់ចំពោះមុខអង្គជំរះនេះជាសិទ្ធិប្រសិនបើជំរាបចោតប្រើសិទ្ធិនេះជាបន្តអង្គជំរះសូមផ្ដល់ភារៈជូនទៅលោកក្រមនាយកសខនដើម្បី ធ្វើនីតិវិធីដាក់ឯកសារផុសតាងនៅចំពោះមុខភិក្ខុសូមអញ្ជើញលោកជាក្រុមសូមអរគុណលោកប្រធានអង្គជំរះដាក់ឯកសារផុសតាងពាក់ព័ន្ធនឹងបរិបទប្រវត្តិសាស្ត្របកកុម្មុយនីកម្ពុជានៅចំពោះមុខគូមុខភិក្ខុដូចខាងក្រោមនេះ ឯកសារ E3/1មេរៀនសង្ខេបស្ដីពីប្រវត្តិចលនាបដិវត្តន៍កម្ពុជាដឹកនាំដោយបកកុម្មុយនីស្តកម្ពុជាលេខ ION/ON ជាភាសាខ្មែរ00692472 ជាភាសាអង់គ្លេស00 00 03 64ដល់00 00 03 74លីអងជាភាសាបារាំង00 69 92 74ដល់00 69 92 ក្នុងឯកសារនេះនិយាយសង្ខេបពីចលនាបដិវត្តន៍និងទស្សនៈវិស័យនៃបកកុម្មុយនីស្តកម្ពុជាហើយក៏និយាយផងដែរអំពីមនោគមវិជ្ជានិងយុទ្ធសាស្ត្រដើម្បីឲ្យបដិវត្តន៍សង្គមនិយមមួយអាចសម្រេចបាននៅក្នុងប្រទេសកម្ពុជាសូមដាក់ឯកសារទាំងមូល តើជួនជាប់ចោតមានបំណងធ្វើអត្ថាធិប្បាយលើឯកសារនេះឬទេលោកនួនជា
Luke Hugh Sampon. Som Group Ang Saunaka. Khom Bat Ot Min Athatibai Ede Lepini. Som Okun Ma. Luk Yeng Seri. Excuse me, Your Honour, I think my client would like to respond, although he finds it difficult to follow if long texts are read to him, even in committee. នឹងទស្សនៈវិស័យនៃបកកុម្មុយនីសកម្ពុជា ហើយក៏និយាយផងដែរអំពីមនោគមវិជ្ជានិងយុទ្ធសាស្ត្រដើម្បីឲ្យបដិវត្តន៍សង្គមនិយមមួយអាចសម្រេចបាននៅក្នុងប្រទេសកម្ពុជា មន្ត្រីរដ្ឋបាលតុលាការយកឯកសារជាកណ្ដាស់
សូមអញ្ជើញលោកនួនជាឯកសារតាំងនេះចង់បានឯកសារដើមសូមស្នើរូបធានសូមឯកសារដើមអង្គជំរះបានសម្រេចរួចហើយអំពីការប្រើប្រាស់ឯកសារនៅចំពោះមុខអង្គជំរះនោះមិនចាំបាច់ឯកសារដើមទេឯកសារដែលនៅក្នុងសំណុំរឿងនេះប្រសិនបើមិនមានភស្តុតាងណាបញ្ជាក់ថាឯកសារនោះខ្លែងខ្លាយទេគឺជាឯកសារដែលពាក់ព័ន្ធដែលអាចដេញដោលបានហើយបញ្ហាដែលសំខាន់នេះគឺលោកមានមតិយោបល់អ្វីទេលើខ្លឹមសារនៃឯកសារដែលបានជម្រាបជូនទៅនឹងតែប៉ុណ្្នឹងទេខ្ញុំអានតាំងនេះបើមិនតាន់ទេលោកអាចជ្រាបបញ្ហាឯកសារពាក់ព័ន្ធនឹងទៅហើយពេលណាដែលលោកមានឱកាសលោកសិក្សារួចហើយលោកអាចធ្វើអត្ថាធិប្បាយបាននៅពេលក្រោយជាពិសេសគឺនៅក្នុងសប្តាហ៍ក្រោយនេះដែលជាកិច្ចដំណើរការនៃការដាក់ឯកសារចំពោះមុខអង្គជំនុំជម្រះសូមជើញតទៀតលោកជាក្រុមឯកសារ E3/95 កំណត់ហេតុនៃការពិភាក្សាដេញដោលរបស់លោកអៀងសេរីដោយសហចក្រមស៊ើបអង្កេតចុះថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2007លេខ EON ជាភាសាខ្មែរ00153377លេខ EON ជាភាសាអង់គ្លេស00153391លីអនជាភាសាបារាំង00153403នៅក្នុងកំណត់ហេតុនោះលោកអៀងសេរីបានបញ្ជាក់ថាខ្ញុំសូមបញ្ជាក់ថាឈ្មោះកំណើតរបស់ខ្ញុំគឺកឹមត្រឹងឈ្មោះនេះត្រូវគ្នានឹងឆ្នាំនិងទីកន្លែងកំណើតខាងលើខ្ញុំផ្អាកបដូរឈ្មោះនេះនេះពេលដែលខ្ញុំសូមបដូរសម្បត្តិកំណើតដើម្បីអាចប្រឡងចូលរៀននៅវិទ្យាល័យស៊ីសវ័តហើយបានយកឈ្មោះអៀងសេរីពីពេលនោះមកខ្ញុំយល់ព្រមក្នុងការប្រើឈ្មោះអៀងសេរីនៅក្នុងដំណើរការនីតិវិធីនេះតើជនជាប់ចោតមានបំណងធ្វើអត្ថាធិប្បាយលើឯកសារនេះឬទេលោកអៀងសេរីគាត់រក្សាសិទ្ធិមិនឆ្លើយតបចាត់ទុកថាគាត់រក្សាសិទ្ធិដដែលមិនប្រែប្រួលទីហើយសូមបន្តកិច្ចការរបស់លោកជាក្រុមតទៅទៀតមីក្រូសិនសំយាយឯកសារ E3/19 ជីវៈប្រវត្តិរបស់លោកអៀងសេរីលីអ៊ីអនភាសាខ្មែរ00 58 66 68លេខ EON ជាភាសាអង់គ្លេស00 55 57 04លេខ EON ជាភាសាបារាំង00 39 14 15ជីវប្រវត្តិនេះលោកអៀងសេរីបានសរសេរថាកើតនៅថ្ងៃទី1មករាឆ្នាំ1930នៅបារាយខេត្តព្រៃវែងប្រទេសកម្ពុជាសិក្សានៅវិទ្យាល័យព្រះស៊ីសុវត្ថិភ្នំពេញបន្ទាប់មកនៅប្រទេសបារាំងសាលាមនុស្សបណ្ដាលជាន់ខ្ពស់ឆ្នាំ1951បានចូលរួមក្នុងមហោស្រពយុវជនអន្តរជាតិនៅទីក្រុងបេកឡាំងខាងកើតឆ្នាំ1953ត្រូវបានកាត់ដាច់អាហារូបករណ៍សិក្សានៅប្រទេសបារាំង
ដោយមូលហេតុធ្វើសកម្មភាពនយោបាយពីឆ្នាំ1953ដល់ឆ្នាំ1956ប្រធានសម្ព័ន្ធទូតនិស្សិតខ្មែរប្រចាំនៅប្រទេសបារាំងឆ្នាំ1958សាស្ត្រាចារ្យនៅវិទ្យាល័យព្រះស៊ីសុវត្ថិភ្នំពេញត្រូវបានចាត់ទុកជាកម្មាភិបាលកុម្មុយនីសទទួលបន្ទុកធ្វើសកម្មភាពក្នុងមជ្ឈដ្ឋានគ្រូបង្រៀនខ្មែរមានតំណែងតំណងស្ថិតរមួតជាមួយស្ថានទូតសូវៀតនៅភ្នំពេញខែកក្កដាឆ្នាំ1963បានចាក់ចេញពីភ្នំពេញចូលព្រៃមាគីខ្មែរក្រហមឆ្នាំ1971 7273អ្នកតំណាងចលនាតស៊ូផ្ទៃក្នុងប្រទេសប្រចាំរាជរដ្ឋាភិបាលរួបរមជាតិកម្ពុជានៅប៉េកាំងចាប់តាំងពីចុងឆ្នាំ1973ទីប្រឹក្សាពិសេសរបស់រាជរដ្ឋាភិបាលរួបរមជាតិកម្ពុជាប្រចាំនៅរំបន់របស់ធ្វើដំណើរជាញឹកញាប់ទៅកាន់ប្រទេសចិននិងវៀតណាមខាងជើងតើលោកយើងសេរីមានបំណងធ្វើអត្ថាធិប្បាយនៅលើឯកសារនេះដែរទេចាត់ទុកថាគាត់នៅរក្សាសិទ្ធិនៅស្ងៀមមិនឆ្លើយតបហើយកិច្ចដំណើរការនីតិវិធីអំណះតទៅសូមលោកជាក្រុមបន្តនីតិវិធីធម្មតាមិនបាច់សួរគាត់ថែមទៀតទេកាលបើគាត់មានបំណងក្នុងការធ្វើអត្ថាធិប្បាយសូមឲ្យលោកអៀងសេរីលើកដៃដើម្បីធ្វើអត្ថាធិប្បាយចំពោះឯកសារណាដែលលោកមានបំណងធ្វើដូច្នេះសូមជើញលោកមេធាវីកាពីអៀងសេរី Good morning Mr. President good morning your honor and good morning to everyone in and around the courtroom.For the past 4 years, I've heard that this is an internationalized tribunal that is supposed to apply international standards. I am unaware of a single internationalized or national tribunal supported with international funding from the United Nations, which continually insists on posing questions to an accused after an accused.ទោះបីជាជនជាប់ចោទបានចង្អុលបង្ហាញយ៉ាងច្បាស់ថាលោកមានលក្ខណ្ឌថាដែលខ្លួនរក្សាសិទ្ធិនៅទីមិនឆ្លើយតបនោះដូច្នេះខ្ញុំគិតថានេះជាការបំពានដំណើរការនីតិវិធីលោកអៀងសេរីគាត់បង្ហាញថាគាត់មិនឆ្លើយសំណួរអ្វីទេការស្នើសុំឲ្យគាត់បញ្ជាក់យោបល់មិនខុសអ្វីពីការឲ្យសួរគាត់ឆ្លើយនោះទេដូច្នេះហើយនេះជាទម្រង់នៃការបង្ខិតបង្ខំគាត់ដូច្នេះសូមតុលាការជ្រាបលោកប្រធានជ្រាបថាការទទួលបែបនេះការប្រើវិធីនេះគឺសូមឲ្យសម្រាប់បញ្ឈប់ការប្រើនីតិវិធីបែបនេះជាបន្តទៅទៀតប្រសិនបើគាត់មានចេតនានឹងធ្វើអត្ថាធិប្បាយមិនបញ្ហាអ្វីនោះទេហើយចំពោះខ្ញុំខ្ញុំយល់ឃើញថានេះជាទម្រង់នៃការបង្ខិតបង្ខំមួយឲ្យជួយជាប់ចោតដែលជាការបំពានលើសិទ្ធិThat is acceptable in a national jurisdiction such as France. We're not in France. This is a Cambodian court which has been internationalized, applying international standards, not national standards from a foreign jurisdiction. I would most appreciate, Mr. President, if henceforward we do not apply this procedure. It is a waste of time and resources as well. Thank you very much. បន្លាយពេលវេលានឹងខ្ជិះខ្ជាយធនធានតឡាការផងដែរសូមអរគុណបាទបាទអរគុណលោកមេធាវីអន្តរជាតិកាពីក្តីលោកយឹងសេរី
តែអង្គជំរះសូមជម្រាបថាកិច្ចនីតិវិធីដែលអង្គជំរះធ្វើដូច្នេះក្នុងន័យគោរពសិទ្ធិនៅក្នុងការធ្វើការកាត់សម្គាល់ធ្វើការអធិប្បាយឯកសារពាក់ព័ន្ធឯកសារភស្តុតាងពាក់ព័ន្ធនឹងខ្លួនដែលត្រូវប្រឈមនឹងការចោទប្រកាន់ប៉ុណ្ណោះអង្គជំរះមិនបានដាក់កាតព្វកិច្ចឲ្យទៅលោកអៀងសេរីទីនៅក្នុងអត្តន័យគឺផ្ដល់ឱកាសឲ្យគាត់ ប៉ុណ្ណោះការធ្វើដូច្នេះមិនមានហេតុផលណាមួយដែលអង្គជំរះដាក់សម្ពាធឬក៏ការគៀបសង្កត់បង្ខំទៅលើជនជាប់ចោតនោះឡើយការគោរពសិទ្ធិដល់ជនជាប់ចោតវាមិនមែនជាការបង្ខិតបង្ខំនោះឡើយ Chơi lúc mấy thứ vì cà phê cái đây mấy bị chết cà phê cái đây lúc khi sầm phón hay bờ rừng ta đài đi mình bệnh gì thì lực lên giờ rừng xây chết khi bắt trong lực bệnh chết thì chúng nội ní vận tải trong thuê cả con sầm có chấm pua sẽ cái đây bệnh chưa lột bỏ lúc bữa thiên là bệnh bệnh đi bà anh nhát nhưng bạn đang thuê អគុណលោកមេធាវីបានលើកឡើងប៉ុន្តែសំលោកមេធាវីប្រើសិទ្ធិរបស់លោកឲ្យបានត្រឹមត្រូវលោកមិនអាចធ្វើការកាត់បង្កល់អ្វីមកលើអង្គជំទាវរះសម្ដីពាក្យពេចន៍របស់យើងនិយាយនោះទេសូមអញ្ជើញលោកយ៉ាសខុន ឯកសារ E3/144 កំណត់ហេតុនៃការស្ដាប់ចម្លើយសាក់សីផានសវណ្ណហានចុះថ្ងៃទី 11 ខែមីនាឆ្នាំ 2009 របស់សហចក្រមស៊ើបអង្កេតអវតកលេខ EON ជាភាសាខ្មែរ 00287712 EON ជាភាសាអង់គ្លេស 00295161 លេខអ៊ីអ៊ុន ជាភាសាបារាំង 00353125 នៅក្នុងកំណត់ហេតុស្ដាប់ចម្លើយសាក្សីនេះ សាក្សីបានឆ្លើយថា ក្នុងឆ្នាំ 1970 ខ្ញុំបានទៅហាណូយជាមួយអៀងសេរី អៀងធិរិទ្ធ និងកងការពាររបស់គាត់ 2 នាក់ និងក្មេងប្រុស 2 នាក់ ស្រី ម្នាក់ គឺខ្ញុំ ខ្ញុំជាអ្នកច្រៀងនៅក្នុងក្រុមកុមាររួមគ្នាផ្សាយតាមវិទ្យុតើជនជាប់ចោតមានបំណងធ្វើអត្ថាធិប្បាយលើឯកសារនេះដែរឬទេបន្តទៀតយើងនឹងប្រាប់ហើយមិនចាំបាច់ធ្វើនីតិវិធីនឹងទេប្រសិនបើជនជាប់ចោតរូបណាគាត់មានបំណងគឺគាត់លើកដៃសុំនិយាយ បើអត់ទេគឺធ្វើដំណើរនីតិវិធីតទៅមុខរហូតដល់ចប់ទៅលោកជាក្រុមអង្គយើងបាននិយាយរួចហើយឯកសារ E3/16 សៀវភៅនិពន្ធដោយលោកខៀវសំផនពិចារណាអំពីប្រវត្តិសាស្ត្រកម្ពុជាពីដើមរហូតដល់សម័យកម្ពុជាប្រជាធិបតេយ្យ លេខអ៊ីអ៊ុនជាភាសាខ្មែរ00 38 04 ដល់00 38 04 65លេខអ៊ីអ៊ុនជាភាសាអង់គ្លេស00 48 30លេខអ៊ីអ៊ុនជាភាសាបារាំង00 64 38 33 នៅក្នុងសិភើនោះបានសរសេរថាបាក់ថ្មីឈ្មោះបាក់ពលកកម្ពុជាតាមលោកអៀងសេរីប្រាប់លោកហ្វីលីបសតថា
នៅក្នុងទស្សនាវដ្តីនេះបានសរសេរថា
លុះដល់ថ្ងៃទី30ខែ9ឆ្នាំ1906ទើបរឿងរៀបចំមហាសន្និបាតលើកទី1របស់បកនៅទូទាំងប្រទេសពេលនោះមានបំណងមានតំណាងនៅគ្រប់មូលដ្ឋានមកចូលរួមប្រជុំមានសមាជិកជិត20នាក់យើងធ្វើការប្រជុំក្នុងពេលដែលខ្មាំងវារាតត្បាតខ្លាំង វាចាប់ដាក់គុកច្រវាក់វាកាប់សម្លាប់អង្គការចំហរបស់យើងនៅទីក្រុងត្រូវរងគ្រោះឯនៅជនបទក៏ខ្មាំងធ្វើសកម្មភាពហ្វាស៊ីសកំទេចមូលដ្ឋាននិងកម្មាភិបាលយើងខ្ទេចខ្ទីទោះបីស្ថិតក្នុងសភាពនេះក្តីក៏យើងរៀបចំធ្វើមហាសន្និបាតលើកទី1បាននៅភ្នំពេញ ដោយយើងយល់ថាបើបាក់គ្មានលក្ខន្តិកៈគឺគ្មានខ្លឹមសារមិនដឹងឈលឬអីតាល់តែមានលក្ខន្តិកៈទើបយើងមានឯកសារជាមូលដ្ឋានទន្ទឹមនេះយើងបដិញ្ញារៀបចំមាគាជាយុទ្ធសាស្ត្រនិងជាយុទ្ធវិធីរបស់យើងព្រោះតាមពិសោធន៍មកបើគ្មានមាគាជាយុទ្ធសាស្ត្រនិងជាយុទ្ធវិធីទេ យើងគ្មានទិសដៅយើងដឹកនាំចលនាទាំងងងឹតងងុលគឺគ្រោះថ្នាក់ដល់កម្លាំងប្រជាជនណាស់ដូច្នោះត្រូវរៀបចំលក្ខន្តិកៈផងរៀបចំមាគាជាយុទ្ធសាស្ត្រនិងជាយុទ្ធវិធីនៃបដិវត្តន៍ប្រជាជាតិប្រជាធិបតេយ្យផងយើងរៀបចំឯកសារនេះជាមូលដ្ឋានហើយតាល់តែមានមហាសន្និបាតទូទាំងប្រទេសរបស់បកអនុម័តសម្រេច ដូច្នេះហើយបានជាមានមហាសន្និបាតលើកទី1ប្រជុំនៅភ្នំពេញឯកសារ EB/50សារាចររបស់បកកុម្មុយនីសកម្ពុជាចុះថ្ងៃទី20ខែឧសភាឆ្នាំ1961ក្រោមចំណងជើងថាខួបឆ្នាំទី3នៃការចាត់តាំងសហករណ៍ លេខ EON ជាភាសាខ្មែរ00462310លេខ EON ជាភាសាអង់គ្លេស00673680លេខ EON ជាភាសាបារាំង00723784នៅក្នុងសារាចរនោះបាននិយាយថាសហករណ៍ ជំរុញចលនាឲ្យវាយសម្រុកខ្មាំងនៅសមរភូមិមុខទាំងយោធាទាំងនយោបាយទាំងសេដ្ឋកិច្ចបកបំផុសចលនាសមូហភាពវុបនីយកម្មជនបទនៅឆ្នាំ1973ជាឆ្នាំវាយសង្គ្រាមអាកាសដ៏សាហាវឃោរឃៅ ព្រៃផ្សៃរបស់ចក្រពត្តិអាមេរិកយើងវាយឈ្នះទាំងសង្គ្រាមអាកាសរបស់ចក្រពត្តិអាមេរិកទាំងកងទ័ពពួកអាក្បត់ហើយចូលគៀកដល់ទីក្រុងភ្នំពេញធ្វើឲ្យស្ថានភាពខ្មាំងប្រែប្រួលយ៉ាងខ្លាំងទាំងនយោបាយទាំងយោធាទាំងសេដ្ឋកិច្ចឆ្នាំ1974ជាការវាយសម្រុកភ្នំពេញនិង ជុំវិញព្រំពេញរយៈកាលទី1ឆ្នាំ1975 ជាការវាយសម្រុកផ្ដាច់ព្រាត់នេះជាលទ្ធផលជាក់ស្ដែងនៃការសម្រេចរបស់បកថ្ងៃ 20ឧសភាឆ្នាំ1973 ចាត់តាំងសហករណ៍កសិករទូទាំងប្រទេសបើគ្មានសហករណ៍ទប់ទល់សង្គ្រាមអាកាស របស់ចក្រពត្តិអាមេរិកក៏មិនបានវាយផ្ដាច់ខ្មាំងក៏មិនដាច់ឯកសារ EB/94បទសម្ភាសរបស់ Elizabeth Baker ជាមួយលោកអៀងសេរីនៅថ្ងៃទី22 ខែកក្កដាឆ្នាំ1981 នៅទីក្រុងញូវយ៉កលេខ EON អក្សរខ្មែរ 00 57
ឯកសារ E3/15
ទីបំផុតប្រែឈ្មោះបកកុម្មុយនីស្តកម្ពុជា
ឯកសារ IS 20.28 សម្ភារលោកនួនជាជាមួយខែមុនលេខ EON 00078192ជាភាសាខ្មែរជា EON ជាភាសាអង់គ្លេស00184662EON ជាភាសាបារាំង00596185នៅក្នុងបទសម្ភាសន៍នេះបានសរសេរថាក្នុងការឆ្លងនេះជ្រើសរើសគណៈកម្មាធិការបកសួរមានប្រមាណអ្នកនួនជា10ទៅ15អ្នកមិត្តឯងគិតមើលហើយទៅដេកនៅក្នុងបន្ទប់មួយក្តៅសបើមណាស់តំណាងមកពីគ្រប់ទីកន្លែងកាលនោះមិនទាន់មានតាទេសួរអ៊ំចាំឈ្មោះអស់ទេនួនជាខ្ញុំចាំមិនអស់កាលនោះគ្មានតាទេអត់ទាន់មានតាទេក៏មិនតែតែខ្ញុំចាំអីចេះជ្រើសរើសគណៈកម្មាធិការបកគណៈកម្មាធិការមជ្ឈិមនោះណាមានមួយទូសមុទ្រលេខាបកខ្ញុំអនុលេខាសឡុតសសមាជិកម៉ាម៉ងកំពង់ឆ្នាំងសមាជិកអៀងសេរីសមាជិកកៅមាសសមាជិកកាលនោះដូចមានអាចុងដែរអ្នកនៅកោះកុងក៏ប៉ុន្តែខ្ញុំមិនចាំអាចិន្ត្រៃយ៍គឺ3នាក់តាទូខ្ញុំសឡុតសដូចជាមានម៉ាម៉ងដែរប្រជុំហើយប្រជុំនៅថ្ងៃទី30ខែ9 1960រួចទៅចែកគ្នាចុះជនបទអ្នកណានៅជនបទទៅជនបទអ្នកណានៅទីក្រុងនៅទីក្រុងហើយខ្ញុំនៅទទួលការងារតាក់ទងជនបទផងទីក្រុងផងប៉ុន្តែទីក្រុងនៅទៅធ្ងន់ខាងសរុបសហើយខ្ញុំធ្ងន់ខាងជនបទពីព្រោះលោកតាមានតែណារួចគាត់ចាស់ហើយគាត់បែកការផងនីយីរួមគាត់មិនយល់អីគាត់មិនយល់ទេប៉ុន្តែគាត់ល្អគាត់អាចារ្យក្នុងបទសម្ភាសន៍នោះដែរលេខ EON ជាភាសាខ្មែរ00078196លេខ UN ជាភាសាអង់គ្លេស00184667លេខ EON 00596189ក្នុងបទសម្ភាសន៍នោះបាននិយាយថាដូច្នេះបានជាមហាសន្និបាតបកលើកទី2ឆ្នាំ1963សឡុតសធ្វើលេខាបកខ្ញុំធ្វើអនុវិញខ្ញុំសុខចិត្តអត់អីទេខ្ញុំមិនប្រកែកប្រកាន់ទេហើយពេលនោះគ្មានក្រុមប្រជាជនចូលទេពីព្រោះគោលការណ៍មិនឲ្យអ្នកចំហចូលទេយកអ្នកសម្ងាត់សុទ្ធកៅមាសអីឈប់ហើយឈប់ឲ្យចូលហើយសួរធ្វើនៅឯណានួនជានៅផ្លូវ The Goal ពេលហ្នឹងមានមកច្រើនគ្នាទៀតមានសរតសមានខ្ញុំមានអៀងសេរីមានអាណុងហៅខ្ទិចមានអាកើហៅសុផលសុផលវាបង្ហាត់ខាងកីឡានៅសាលារៀនយុគន្ធរហើយវុនវ៉េតនេះហើយអារស់ញឹមអាញឹមហៅមូលសម្បត្តិហើយតមុកហើយនឹងអ្នកណាទៀតអីចេះម៉ាម៉ងអីមកទៀតហើយពីព្រោះអ្នកចាស់ណា
ឆ្នាំ 63 ដល់ឆ្នាំ 63 រៀបចំបាក់អីស្រួលបួលហើយ រៀបចំជនបទចេះតែរីកហើយ ចលនាតស៊ូចេះតែកើន ទីក្រុងក៏កើន ជនបទក៏កើន កើតគេហៅថាព្រឹត្តិការ 24 នាក់ ដែលសីអនុប្រកាសថាឲ្យទៅធ្វើនយោបាយនោះ ក៏ប៉ុន្តែចលនាមហាជនវាខ្លាំងណាស់ដែរ ដល់ប្រកាសអំពីព្រឹត្តិការ 24 នាក់នឹងទៅ វាមានទាំងអស់ សឡុតស យៀងសេរី សុនសេន ទីអានេះបើស្រាវជ្រាវទៅបែបដឹង ណែ ពីណាទៀតទេ សុទ្ធតែពួកបញ្ញវន្ត បញ្ញជន ខៀវសំផន ហ៊ូយុន ហ៊ូនឹម ណែ ពីណាទៀតទេ ខ្ញុំ សួរ កណ្ណោះអំហែម អីអត់ចូលទេ នួនជា អត់តាន់ចូលមកឆឹម ប៉ុន្តែគាត់ចូលបាក់ហើយ ខ្ញុំមិនចាំ ចាំសួរគាត់ គាត់ចូលព្រៃឆ្នាំណា ដល់ការព្រឹត្តិការអញ្ចឹងទៅ គណៈបកប្រជុំទៅឃើញថា មកឆឹមយើង បើនៅទីក្រុងតទៅទៀតមិនបានទេ ដូច្នេះ ត្រូវទៅនៅព្រៃ ដូច្នេះខែ 3 63 ចេញព្រៃហើយ ពលពតចេញមុនគេ បន្តមកទៀត អៀងសេរីចេញ ប៉ុន្តែអៀងសេរីមិនចង់ចេញទេ ពីព្រោះ ឯណាកូនចៅអី ហើយគេខ្លាចលំបាក ខ្ញុំអ្នកណាំចេញ ថ្ងៃទី 15 ខែ 4 63 សុនសេនចេញ ឯកសារ IS 20.8 បទសម្ភាសន៍លោកអៀងសេរីជាមួយទូរទស្សន៍ ABC អូស្ត្រាលី បែរស្រុកម៉ាឡៃ លេខ EN ជាភាសាខ្មែរ 00 22 44 43 លេខ EN ជាភាសាអង់គ្លេស 00 07 86 10 លេខ EN ជាភាសាបារាំង 00 34 73 76 ដល់ 00 34 73 77 ក្នុងបទសម្ភាសន៍នេះ ឥសរីសម្រេចទាំងអស់ទៅធ្វើឡើងដោយគណៈកម្មាធិការ 4 រូបនោះឯង ការជំនឿប្រជាជនចេញពីទីក្រុងនានា មិនពាក់ព័ន្ធនឹងការចូលរួមធ្វើសេចក្តីសម្រេចរបស់ខ្ញុំទេ ពីព្រោះនៅថ្ងៃទី 23 ខែមេសាឆ្នាំ 1975 ខ្ញុំបានចុះពីយន្តហោះមកពីទីក្រុងបេកាំង ហើយខ្ញុំបានឃើញទីក្រុង ខ្លាយជាទីរហោស្ថានរួចទៅហើយ គ្រប់យ៉ាងត្រូវបានគេសម្រេចរួចទៅហើយ ហើយវាគ្មានអំឡៃអ្វីដែលត្រូវនិយាយអំពីបញ្ហានេះទេ ឯកសារ IS 4.1 សិភៅនិពន្ធដោយ Elizabeth Baker មានចំណងជើងថានៅពេលដែលសង្គ្រាមរលត់ទៅ លេខ EN ជាភាសាខ្មែរ 00 23 20 72 ដល់ 00 23 20 73 លេខ EN ជាភាសាអង់គ្លេស 00 23 77 63 62 លេខ EN ជាភាសាបារាំង 00 63 83 34 ដល់ 00 63 83 35 ក្នុងសិភៅនេះបានសរសេរថា អៀងសេរីនិងសឡុតស បានคล้ายទៅជាមិត្តភក្តិនឹងគ្នាយ៉ាងជិតស្និទ្ធបំផុត នឹងបានចងក្រងសម្ព័ន្ធមិត្តដោយឡែកជាមួយជួនប្រសិទ្ធទៀត ដែលជាអ្នកមិនសូវបានរៀនសូត្រប៉ុន្មានទេ ក្នុងចំណោមបងប្អូនប្រុសទាំង 4 នាក់ សារីដែលជាមនុស្សចូលចុះក្នុងចំណោមមិត្តភក្តិជាងគេ គឺជាយុវបុរសម្នាក់មានទឹកមុខស្រស់ស្រាយ ដែលងាយក្នុងការសើច និងជាជនប្រកបដោយឆន្ទៈម្នាក់
ដែលលំអៀងទៅខាងការសម្រេចចិត្តភ្លាមៗហើយឆាប់រំភើបញាប់ញ័រដែលរូរៀលដោយអណ្ដាតភ្លើងសឡុតសជាមនុស្សមឹះមឹះមិនសូវចេះនិយាយស្ដីប្រកបដោយលក្ខណៈផ្សេងៗជាអ្នកគិតគូរវែងឆ្ងាយនិងមានបុគ្គលិកលក្ខណៈស្អាតបរិសុទ្ធជាងគេគាត់មានសេចក្តីប្រកបក្នុងចិត្តមួយយ៉ាងស្ងប់ស្ងៀម ដែលនាំឲ្យគេចូលចិត្តធ្វើតាមគាត់គ្រប់គ្នាពួកអ្នកទាំងនោះបានរស់ជុំគ្នានៅផ្ទះលេខ28ផ្លូវសាំងអង់ដ្រេដេសាសង្កាត់ឡាតាំងក្នុងល្វែងបន្ទាប់នៃអាគារមួយដែលអៀងសេរីមុំប្រសិទ្ធនិងអោកសុគុន ព្រមទាំងនិស្សិតខ្មែរក្រហមផ្សេងៗទៀតបានរស់នៅក្នុងសម័យកាលខុសៗគ្នាមនុស្សប៉ុន្មានមានយុវតីម្នាក់បានចូលមករស់នៅជាមួយដែរនាងជាស្ត្រីម្នាក់ដែលមានរូបសម្រស់ជាខ្មែរនិងមានឆន្ទៈរឹងប៉ឹងឈ្មោះខៀវធីរិទ្ធជាកូនស្រីរបស់ចៅក្រមគួរឲ្យគោរពម្នាក់ជាមនុស្សមានចរិតមិនចំណុះអ្នកណា នាងបានទៅជានារីម្នាក់ក្នុងចម្រោមនារីដំបូងដែលបានរៀនសូត្រនៅសាលាស៊ីសវត្តហើយបានទទួលបន្ទុកផ្នែកភាសាបារាំងល្អប្រសើរជាងគេនាងបានទាក់ទាញការយកចិត្តទុកដាក់ពីយុវជនមួយចំនួនដែរប៉ុន្តែតាមការភ្ញាក់ផ្អើលពីម្ដាយមិត្តរួមថ្នាក់របស់នាងគេថានាងបានបាក់ចិត្តស្រឡាញ់អៀងសេរីទៅហើយ ឯកសារ IS 4.1ដដែលនេះរបស់អេលីសាបេតលេខ EON 00ជាភាសាខ្មែរ 00 27 25 EON ជាភាសាអង់គ្លេស 00 23 78 44លេខ EON ជាភាសាបារាំង 00 63 94ដបស្ពើនេះបានសេថាជាការពិតនេះជាការផាត់ពណ៌លាមសៅហួសប្រមាណមួយដែលធ្វើឲ្យគេជឿស្លុងអៀងសេរីពុំមានតំណែងជាផ្លូវការទេទាំងក្នុងរណសិរ្សទាំងក្នុងរាជរដ្ឋាភិបាលប៉ុន្តែត្រូវបានតែងតាំងជាបេសកជនពិសេស ទទួលរ៉ាប់រងធ្វើការតាក់ទងរបៀងសមរភូមិនៅកម្ពុជានិងប្រធានរណសិរ្សនៅពេកាំងតាមការពិតគាត់ជាអ្នកឯកសារ IS 4.23 ជាភៅរបស់លោកខៀវសំផនអំពីប្រវត្តិសាស្ត្រកម្ពុជាថ្មីថ្មីនេះនិងគោលជំហររបស់ខ្ញុំជាបន្តបន្ទាប់ឯកសារលេខ EON ជាភាសាខ្មែរ 00 10 38 15 ដល់ 00 10 38 16 លេខ EON ជាភាសាអង់គ្លេស 00 10 37 29 លេខ UN ជាភាសាបារាំង 00 59 53 88 ក្នុងសិភៅនោះបានសរសេរថាប៉ុន្តែជាអកុសលមានអបាយកលសម្ងាត់ជាបន្តបន្ទាប់ឆ្នាំនេះមិនអោយការងារនេះបន្តទៅទៀតបានហើយបាយកលទី1គឺលន់នល់ឆ្លៀតឱកាសបាតកម្មនិស្សិតមួយនៅសៀមរាប ធ្វើបញ្ជីមនុស្ស34នាក់ដែលត្រូវចាប់នៅក្នុងនោះមានទាំងឈ្មោះខ្ញុំផងដែរឯកសារ IS 6.3.3 សេចក្តីណែនាំរបស់គណៈមជ្ឈិមបកកុម្មុយនីស្តកម្ពុជាមានចំណងជើងថាសេចក្តីសម្រេចរបស់គណៈកម្មាធិការមជ្ឈិមអំពីបញ្ហាផ្សេងៗមួយចំនួនចុះថ្ងៃទី 30 ខែ 3 ឆ្នាំ 1971 លេខ EON ជាភាសាខ្មែរ 00
ដល់សូនសូនមកភីពីសែបីហកសបួនដល់សូនសូនមកភីពីសែបីហកសបួនក្នុងសេចក្តីសម្រេចនោះបានសរសេរថាបញ្ហាប្រវត្តិបកកំណត់កំណើតបកពីឆ្នាំ1៩៦០វិញមិនយកឆ្នាំ1៦៥១ទេដើម្បីកុំឲ្យជាប់ជាមួយគេឯងឲ្យដាច់ស្រឡះសូមជម្រាបលោកប្រធានឯកសារបានបញ្ចប់ហើយ បាទអរគុណលោកជាក្រុមហើយជាកិច្ចបន្តអង្គជំរះសួរទៅភាគីថាតើភាគីណាមានបំណងចង់ដាក់ឯកសារនៅចំពោះមុខអង្គជំរះនាពេលនេះដែរទីហើយប្រសិនបើមានសូមអញ្ជើញ Good morning. Thank you, Mr. President. We would like to start presenting some documents this morning. We will do most of our presentation on Monday or Tuesday, but we'd like to use some of the time available this morning to continue. And Mr. President, on the issue of the accused having the opportunity to comment on this, some of the material I'll be presenting will be specific to Nguyen Chea. Possibly some to Khieu Samphan. I understand and agree with Ing Sri's counsel's comment that he's made very clear that I've made an unequivocal assertion that he will not testify, so there's no reason to offer him a comment until counsel informs us that that position has changed. Nguyen Chea, on the other hand, has been commenting and testifying. So I think it is appropriate, at least with respect to documents that relate to him, to offer him the opportunity. Khieu Samphan's position is also, I think, quite different than Ing Sri. He is not unequivocally asserted the right to remain silent. Rather, he has said that for now, he wishes to remain silent, but he may wish to comment as the proceedings go on. And in fact, on a couple of occasions before this chamber, he has done so. He made comments at the start of the proceedings on historical background. And yesterday, while he did exercise his right and remained silent on most questions, on the very first document that was presented, he did comment that the events fell before the time period that he claims he became a member of the party, and therefore that there was not something that he would have had knowledge of. So I think because Khieu Samphan has reserved the right to comment on evidence where appropriate, that it may also, there are certain documents that I think it would be appropriate for us also to give him an opportunity. So as I proceed, I may, if it is agreeable to the court, at times offer the opportunity to either Nguyen Chea or Khieu Samphan to comment on the documents that they wish. នឹងផ្ដល់ឱកាសជូនគាត់ថាតើគាត់មានមតិឬក៏យោបល់អ្វីឬឯកសារដែលខ្ញុំបំរុងនឹងដាក់ដែលខ្ញុំបានដាក់នេះបាទសូមជ័យលោកមន្ត្រីបាទសូមអរគុណលោកប្រធានដោយសារ កិត្តគូទៅលើអំពីវេលានិងធនធានដែលត្រូវប្រើក្នុងសកម្មភាពនេះខ្ញុំបាទសូមបញ្ជាក់អំពីចំហររបស់លោកខៀវសំផនថាលោកនឹងមិនធ្វើការឆ្លើយតបចំពោះការដាក់ឯកសារដែលលោកសាព្រះញ្ញានិងលើកនេះទេដូច្នេះសាព្រះញ្ញាអាចបន្តនីតិវិធីដូចលោកចក្រមយ៉ាងសកលបានធ្វើបាច់បាញ់នេះបាទសូមអរគុណ សូមជញ្ជើញតំណាងសហប្រជាអន្តរជាតិ
Thank you, Mr. President. Based on that comment from counsel, I will not offer the opportunity to Mr. Kusumpan. If their position should change, I would just ask them to notify the chamber so that his client, Mr. Kusumpan, would have an opportunity to comment. The first group of documents that I would like to present to the chamber relate to testimony related to Nguyen Chea's involvement in the military. He has, as we've repeatedly heard, denied that he had any involvement in the military. However, there are three documents, interviews that were conducted of Ing Sirree, where Ing Sirree on three different occasions has made very clear that Nguyen Chea was a member of the military committee and had military responsibilities. The first of those documents is document D-366/7.1.656, which I believe has been assigned an E3 number of E3/94. It is the July 1981 interview of Ing Sirree by Elizabeth Becker, and at English ERN 00342501 through 342502, French ERN 00602000, and Khmer ERN 00578895. Ing Sirree states that security matters were the responsibility of Pol Pot, Nguyen Chea, Sao Pim, and Son Sen, who would report to the Standing Committee on such matters. 15 years later, Ing Sirree's organization, the Democratic National Union Movement, issued a document titled The True Fact About Pol Pot's Dictatorial Regime. This document is dated September 1996. It's a document that was during his proceedings shown by Judge Laverne to Ms. Long Nguyen. It is document IS-20.3, and the relevant ERN sites is English 00081215, French ERN 00614094, and Khmer ERN 00224430. And in this written document, it is stated that the Security Committee included Pol Pot, Nguyen Chea, and Son Sen, who, quote, decided all the killings and massacres, end of quote. And 3 years later, on 4th of January 1999, Ing Sirree again stated that decisions on arrests and executions were, quote, made by Pol Pot, Nguyen Chea, Son Sen, and S-21 itself. This is a January 1999 interview that is IS-20.7. At English 00081571, French ERN 00607965, and Khmer ERN 00172247. And Mr. President, as these are three statements from a fellow accused and member of the Standing Committee that contradict Nguyen Chea's statements that he was not involved in the military committee, I would want to give the opportunity to the accused Nguyen Chea to respond to these documents, if he wishes.
ខ្ញុំមិនមែននៅក្នុងគណៈកម្មការយោធាទេ Thank you, Mr. President. The next document we would like to present is document D262.26. And in particular, English ERN pages 0 0 6 9 8 4 4 4 3 6 9 8 0 0 6 7 9 2 3 6 7 9 8 0 2 And this is a report that appears in the January 1977 records that is a report entitled Nguyen Chea speaks on Cambodian army anniversary from the Phnom Penh domestic service in Cambodia captured on That 0400 GMT, Greenwich Mean Time, on the 17th of January 1977 here, the document is identified as excerpt of a speech by Nguyen Chea, Chairman of Cambodian People's Representative Assembly, standing committee, and acting Prime Minister at the 16th January mass rally in Phnom Penh, marking the 9th anniversary of the Cambodian Revolutionary Army. We would also present a document D248/6.14.14, which is the same broadcast, only as reported by the BBC summary of world broadcasts. It also identifies this broadcast as a speech by Nguyen Chea. The significance of that, the reason we identify both of these, is that in the event the accused are challenging the authenticity, there are two different entities, both FIBIS and the BBC Summary of World Broadcasts, that picked up this radio broadcast from Phnom Penh and reported it as a speech excerpts of a speech from Nguyen Chea. I will read a passage from the FIBIS version, because the BBC one is a summary of the broadcast, while the FIBIS version has the entire broadcast itself. And in that Nguyen Chea speech, I would read the following passage that is from pages 2 to 3, the second or third pages of this, which is at ERN 00168466-67 on the second page of this report, which states as follows, quote, at the beginning of 1967, the traitorous Lon Nol clique waged an internal war
repressing, shooting, and killing innocent people and Cambodian patriots and revolutionaries in the most ferocious manner, in large scale and systematic actions. On 17 January 1968, the secret defense units of our revolution were reorganized as guerrilla units, which were then ordered by our revolutionary organization to attack an enemy position on the bank of Stung Sankey, 11 kilometers above Pattambang town, the Bay Damron position, which we completely destroyed. We captured enemy weapons and armed ourselves. This was our first armed exploit. The date, 17 January 1968, was the first day of armed struggle of our all-out people's war against the internal reactionary and counter-revolutionary war of the enemy. This was the birth of our Cambodian revolutionary army. The start of the armed struggle on 17 January 1968 was not accidental. Since 1960, our Cambodian revolutionary organization had drawn up the strategy and tactical lines for revolution in a democratic nation. We realized that the U.S. imperialists, their lackeys, and all sorts of exploiting classes used dictatorship and force in their attempts to kill and terrorize our people. We held the well-defined stand that to crush and overthrow the U.S. imperialists, their lackeys, and all the exploiting classes, political action alone would not succeed. The enemy used arms and totalitarian tools to repress and kill our people. For this reason, after 1960, our revolutionary organization clearly decided that political action and armed violence must be used to overthrow and crush the enemy. End of quote. So, Mr. President, again at this time, I would like to provide the opportunity to the accused Nguyen Chea, since this was a speech that he gave, to comment on the part of the document I've just read. Thank you, Mr. President. Thank you, Mr. President. ខ្ញុំសូមបដិសេធដាច់ខាតថាខ្ញុំមិនដែលធ្វើឧបនាយករដ្ឋមន្ត្រីស្ដីទីទេអំដែលធ្វើនាយករដ្ឋមន្ត្រីស្ដីទីទេនេះខទី1ខទី2ខ្ញុំមិនដែលធ្វើសន្តិរកថាអីពីរឿងយកបនយោធាទេបើសំមានសំលេងធន់ខ្ញុំសូមសំលេងខ្ញុំស្ដាប់មើលតើសំលេងខ្ញុំមែនឬមិនមែនខ្ញុំសូមជម្រាបអញ្ចេះអ្នកដែលត្រៀម ជំនួសប៉ុលពតខាងនេះគឺសុនសេនទេមិនមែនខ្ញុំទេព្រោះខ្ញុំខាងសភាដាច់ចន្លោះទៅហើយខ្ញុំមកទទួលច្រឡំខាងយោធាទៅម៉េចThank you សូមជើញតទៀតសាព្រីញ៉ាសូមអរគុណ Thank you, Mr. President. Just a technical matter. I believe we were informed that documents have to be in all three languages, and if they're not, leave must be sought before putting the documents either to a witness or to the court. Now, I could be mistaken, but it's my understanding that this document has not been translated into the other two languages, and I would appreciate having some guidance, at least, you know, is leave required or are the parties free to use one language? It matters not to me, it's for future purposes, Your Honor. If I may respond, Mr. President, at the start, unless somehow I forgot, at the start of this document I read the English, Khmer, and French PRNs, it has been translated. If counsel wishes me to repeat those, I will, but it is part of the record.
ខ្វះប៉ុន្តែមានក្នុងកំណត់ត្រាបតិចរិកហើយបាទយើងការរំលឹកឡើងវិញដល់ភាគីដែលពាក់ព័ន្ធក្នុងការលើកឯកសារមកដេញដោលគឺសូមប្រើប្រាស់ឯកសារជា3ភាសាបញ្ហានេះយើងបានបដិសេធនៅសំណើរបស់ក្រមមេធាវីកាពីក្តីមេធាវីនាំមុខតំណាងដើមដឹងរដ្ឋប្រមនីម្ដងរួចមកហើយនៅពេលដែលគាត់លើកឡើងនៅឯកសារដែលប៉ុនប៉ងធ្វើជាមូលដ្ឋានក្នុងការលើកមកទៅចែកវិភាសាដេញដោលនៅក្នុងឡុងពេលដែលធ្វើសកម្មភាពពីកន្លងទៅនេះដោយសារមូលហេតុគាត់មិនបានបកប្រែឯកសារនោះទៅជាភាសាពីរទៀតដែលសរុបមាន3ភាសានៅប្រើប្រាស់នៅអបតកនេះអញ្ចឹងយើងគិតថាបញ្ហានេះមិនតំណងជាមិនមានកើតទៀតទេចំពោះភាគីដែលពាក់ព័ន្ធនឹងរឿងក្តីនេះដែលចូលរួមក្នុងកិច្ចដំណើរការប្រកាសជាប្រឹងប្រែងក្នុងការធ្វើឲ្យបានលើកលែងតែករណីមួយចំនួនប៉ុណ្ណោះដែលយើងបានជម្រាបជូនលួចហើយជាលិលាអសសូមជើញបញ្ជាក់ជាថ្មីម្ដងទៀតបានទីលើឯកសារអមាញ់មិញនេះដើម្បីជាបញ្ជាក់ជា3ភាសាលេខ EON Yes, I'm happy to do that, Mr. President. The last document that I read from, which is from document D262.26, and the relevant ERN pages are English 00168465 through 168470. French ERN 00698444 through 698450 and Khmer ERN 00679792 through 679802. And just to complete the record, the quote that I read from came from English ERN 168466 through 67, Khmer ERN 00679796. And French ERN 00698446. I would proceed to another document at this point, Mr. President, or if it's time for our morning break, I will stop for the moment. Thank you, Mr. President. I would proceed to another document at this point, Mr. President, or if it's time for our morning break. បាទអរគុណឥឡូវនេះក៏ដល់ពេលសំលមមនឹងសម្រាប់សំជួយបងមានឯកសារតែងតាំងខ្ញុំជានាយករដ្ឋមន្ត្រីស្ដីទីសូមមើលឯកសារនឹងផងមើលបានផ្ដល់ជូនរួចហើយមិញអំពីលេខឯកសារអត្តសញ្ញាណឯកសារហើយតំណងជាមេធាវីរបស់លោកហើយនឹងក្រុមជំនួយការរបស់មេធាវីរបស់លោកអាចដកស្រង់យកឯកសារនោះជាកដាស់ដើម្បីបង្ហាញលោកបានហើយអង្គជំរះបានសម្រេចរួចហើយការប្រើប្រាស់ឯកសារនេះគឺឯកសារមាននៅក្នុងប្រព័ន្ធ Zilab ដែលយើងបានរៀបចំនៅក្នុងកម្មវិធីដែលយើងបានដេញដោលនេះរួចហើយលើកលែងតែមានមូលហេតុមូលដ្ឋានដែលថាឯកសារនោះវាជាឯកសារខ្លែងខ្លាយហើយមានភស្តុតាងជាក់ច្បាស់អង្គជំរះនឹងពិនិត្យពិចារណាលើបញ្ហានោះដើម្បីថាក៏បីធ្វើការ
ដកចេញឬក៏យ៉ាងណាទៅតាមការពិនិត្យឃើញជាក់ស្ដែងនៅក្នុងករណីសំចាំបាច់បំផុតប៉ុណ្ណោះសូមជើញសូមគោរពលោកប្រធានសូមអរគុណសូមគោរពលោកស្រីចៅក្រមដោយសារបញ្ហាសុខភាពជាពិសេសបញ្ហាជឿចកេះនឹងជើងលោកអៀងសេរីស្នើសុំលះបង់សិទ្ធិក្នុងការចូលរួមផ្ទាល់ក្នុងសវនាការនេះសម្រាប់មួយថ្ងៃនេះពេញប៉ុន្តែសូមចូលរួមសវនាការនៅបន្ទប់រងចាំខាងក្រោមអាស្រ័យហើយនេះសូមលោកប្រធានមេត្តាអនុញ្ញាតសូមអរគុណបាទអង្គអ្នកបានស្ដាប់នៅសំណើសុំរបស់មេធាវីការពារក្តីលោកអៀងសេរីស្នើសុំឲ្យគុំក្តីរបស់លោកក្នុងការលះបង់សិទ្ធិមិនចូលរួមតាមដានកិច្ចដំណើរការសមនាការផ្ទាល់នៅក្នុងបន្ទប់សមនាការនេះដោយទៅបន្តការតាមដានកិច្ចដំណើរការសមនាការពីចម្ងាយនៅបន្ទប់ខាងក្រោមតាមរយៈប្រព័ន្ធទូរទស្សន៍ដោយបញ្ហាមូលហេតុសុខភាពមិនអាចអង្គុយយូរបានអង្គជំរះយល់ព្រមតាមដំណើរសុំដោយក្នុងការលះបង់សិទ្ធិមិនចូលរួមក្នុងកិច្ចសមនាការផ្ទាល់នៅក្នុងបន្ទប់សមនាការនេះដោយឲ្យបន្តទៅតាមដានកិច្ចដំណើរការសមនាការពីចម្ងាយតាមប្រព័ន្ធសោតទស្សន៍ទៅពីបន្ទប់ដែលបានរៀបចំទុករួចហើយនៅខាងក្រោមសាលសមនាការនេះតែតម្រូវឲ្យមេធាវីផ្ដល់មកឲ្យអង្គជំរះនៅលិខិតលះបង់សិទ្ធិក្នុងការចូលរួមផ្ទាល់របស់ជនជាប់ចោតដោយមានហត្ថលេខាឬក៏ថ្នាក់មរៀមដៃជាលក្ខពីជនជាប់ចោតហើយប្រកបឲ្យផ្នែកសោតទស្សន៍តប្រព័ន្ធសោតទស្សន៍រូបភាពសម្លេងទៅបន្ទប់ខាងក្រោមសម្រាប់លោកអៀងសេរីសម្រាប់តាមដានកិច្ចដំណើរការសមនាការពីចម្ងាយនៅក្នុងឡុងពេលកិច្ចដំណើរការសមនាការហើយពេលវេលាសមល្មមនឹងសម្រាប់ហើយអង្គជំរះប្រកាសសម្រាប់20នាទីចាប់ពីពេលនៅទៅរហូតដល់ម៉ោង11ខ្វះ10នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសមនាការអនុរិយមន្ត្រីគុំខាំងនាំខ្លួនលោកអៀងសេរីទៅកាន់បន្ទប់ខាងក្រោមសម្រាប់គាត់ចុះ